ជំរាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាពេលនេះខ្ញុំស្ថិតនៅមុខចំការសណ្ដែកដីរបស់បងប្អូនប្រជាពលរដ្ឋហើយជួបជាមួយនឹងលោកពូផ្ទាល់តែម្ដងថ្ងៃនេះបងប្អូនទាំងអស់គ្នាទាក់ទងទៅនឹងវីដេអូនេះដែរបងប្អូនអាចសិក្សាបានពីការដាំដំណាំរបស់ប្រទេសកម្ពុជាយើងជាមួយនឹងផលសណ្ដែកដីខ្ញុំនឹងសួរជាមួយនឹងលោកពូទាក់ទងទៅនឹងការដាំដុះសណ្ដែកដីរយៈពេលប្រមាណខែប្រមាណថ្ងៃទើបអាចប្រមូលផលបានហើយយើងគួរតែចំណាយអ្វីខ្លះដើម្បីដាំដុះសណ្ដែកដីបានរហូតទៅដល់បានផល នេះជាវីដេអូដែលចែករំលែកចំណេះដឹងបងប្អូនដែរសម្រាប់អឺការយល់ដឹងពីផលស្រែកដីអញ្ចឹងយើងទៅជួបជាមួយនឹងលោកពូទាំងអស់គ្នាបាទសូមជំរាបសួរលោកពូ បាទអ្នកសួរ បាទលោកពូសូមស្គាល់ឈ្មោះលោកពូមកលោកពូឈ្មោះអីដែរ ថៃថៃ ឈ្មោះថៃលោកពូណា បាទបាទ បាទលោកពូសូមស្គាល់ទីតាំងចំការស្រែកដីនេះគេហៅភូមិឃុំអីដែរលោកពូ ហ្នឹងគេហៅភូមិរោងគោ ភូមិរោងគោ ភូមិពេជ្រស្រុកមោះមុំ ខេត្តត្បូងឃ្មុំ ខេត្តបាទខេត្តមោះមុំ បាទសូមសួរលោកពូមួយចំការនេះពូដាំដុះ តែពីរហាត់ទេ តែពីរហាត់ បាទបាទធ្វើពីរហាត់ទេ ប្រវត្តិប្រវត្តិពូអាចរៀបរាប់ការដាំដុះនេះបន្តិចបានទេពូ បានដែរគ្រាន់តែដាំនៅពីខែ8ថ្ងៃ19ដាំនេះ បាទអាយុប្រហែលដែរហើយលោកពូស្ដេច ឥឡូវវាបានមួយខែប្រហែលថ្ងៃហ្នឹង10ថ្ងៃ ហើយហ្នឹងថ្ងៃទី7ហើយពូ 27បាទជាងមួយខែហើយ បាទជាងមួយខែ បាទបាទ ពូសុំសួរថាសណ្ដែកដីបន្ពីហាត់ដែរពូណា បាទបាទ ហើយអឺមុននឹងដកបានណាពូមានមើមានអីយើងយើងចំណាយពេលវេលាប្រហែលខែដែរមាន 3ខែ3ខែពេញ 3ខែពេញបើ បាទបាទបាទ3ខែពេញហ្មង បាទហើយចំពោះពូដាំដុះនេះហើយជំរះតាពីរនាក់និយាយតាអញ្ចឹងលោកពូមានជួលកម្មករ អត់មានទេជួលទេជាជួល បាទ យើងតនេដែរជាអត់ទេជា បាទបាទលោកពូការដាំដុះនេះលោកពូមកពីខាងស្រុកភូមិណាឬក៏អ្នកស្រុកភូមិនឹងផ្ទាល់ នៅភូមិគុំពេជ្រភូមិដូងភូមិដូងបាទប៉ុន្តែធ្វើនៅហ្នឹង បាទបាទ នៅហ្នឹង ហើយចំពោះដីនេះជាដីរបស់ក្រុមហ៊ុនឬក៏ដីខ្លួនឯងផ្ទាល់ ដីក្រុមហ៊ុនទេ ដីក្រុមហ៊ុន បាទដីរដ្ឋហ្នឹង បាទលោកពូជួលគេណា បាទយើងជួលគេទេជួលគេផ្ទាល់ធ្វើទេ បាទហើយលោកពូសុំសួរថាតាក់តងតំណឹងតម្លៃលោកពូពេលដែលបានដកផលប្រមូលផលអីហើយស្អាតបាទទាំងអស់ទៅអឺឈ្មួញមកទិញលោកពូហ្នឹងពិបាកដែរពូពិបាករកឈ្មួញដែរ អត់បាក់ទេដីស្រួលហៅឈ្មួញបាទបាទឈ្មួញបុកជើងគ្នាឈ្មួញយើងគាត់ថ្លៃថោកវាតម្លៃថ្លៃថោកវាអត់ទៀង អត់តន់ទៀង បាទវាក្រោមពី3000 3000ឡើងបន្តិច បាទលោកពូសណ្ដែកដីបើយើងដកបានមើមហើយយើងត្រូវយកទៅហាលអីមិនអីមិនទៀតដែរ យើងហាលហ្នឹងយើងហាលចង្កាប់អីហ្នឹងហាលចង្កាហ្នឹងគេស្លឹងចង្កាស្លឹងហ្នឹងបាទបាទ កន្លងមកលោកពូលក់បានប្រហែលប្រហែលដែរ1គីឡូ 1គីឡូឆ្នាំទៅលក់បានដល់32ឯង 32 បាទ បាន3200 បាទ3200ទេ លោកពូសុំសួរថាបើយើងដល់ពេលវេលាដែលត្រូវដកសណ្ដែកដីហ្នឹងហើយអឺសុំសួរថាកម្មករយើងហៅពួកគាត់មកអានេះគាត់ស៊ីឈ្នួលយើងកន្លែង បាទ ហ្នឹងណា បាទបាទ បាទហើយដល់ពេលអញ្ចឹងយើងឲ្យឈ្នួលពួកគាត់គិតជាថ្ងៃឬក៏គិតបែបណាដែរ អាហ្នឹងមើលគេដកគេគិតហោង គេគិតហោង បាទគិតហោងហោងមកប្លោះហ្នឹងទៅវាគិតវា5 6 10ម៉ឺនអញ្ចឹងទៅ បាទអូអញ្ចឹងមួយហោងហ្នឹងប្រហែលប្រហែល100ម៉ែត្រដែរពូដូចសលឹមមកនៅមើលទៅ 500ម៉ែត្រហ្នឹងដល់ 500ម៉ែត្រ បាទវា8 10ម៉ឺនមួយហោង មួយហោង8 10ម៉ឺន បាទមួយហោង8 10ម៉ឺន បាទហើយចំណាយដាំដុះលពូពីរហាត់នេះបើគិតត្រួសត្រាសអស់លុយច្រើនទេពូ ច្រើនអាហ្នឹងចូលក្នុងជីហើយនឹងថ្នាំ អូអាហ្នឹងយើងត្រូវប្រើថ្នាំប្រើ បាទ ជីដែរលោកពូ បាទមួយអាទិត្យបាញ់មួយអាទិត្យបាញ់ថ្នាំ អាហ្នឹងយើងបាញ់ថ្នាំទៅលើអីវិញពូ ថ្នាំជំនួយលឹកជំនួយមើម ជំនួយមើម បាទជំនួយមើមសព បាទ ជំនួយហឹសពទាំងអស់ បាទហើយតាក់ទងទៅនឹងដាក់ជីពីរហាត់លោកពូចំណាយលុយអស់ប៉ុន្មានប៉ុន្មានបេដែរ វាហ្នឹងមើលហាត់តាមស្តង់ដាគេតាមគេកសិកម្មគេឲ្យមួយហាត់វាដាក់3បេហ៎ មួយហាត់ដាក់3បេ បាទមួយស្តង់ដាគេណាបើយើងដាក់បាន2បេទេនេះ បាទបើលោកពូធ្វើពីរហាត់ចឹងអស់ត្រូវអស់ត្រូវអស់6បេចឹង បាទ ដែរ បាទបាទ បាទបាទហើយជំនះហ្នឹងចិត្តហើយណាលោកពូពីរ ចិត្តហើយហើយចិត្តហើយសន្តិចសន្តិចបន្តិច បាទដីដីនេះលោកពូធ្វើប្រហែលឆ្នាំមកហើយខ្លួនឯង ខ្ញុំធ្វើឆ្នាំហ្នឹងទេ ធ្វើឆ្នាំហ្នឹងណា បាទមួដីហ្នឹងដីរត់ហ្នឹងបានឆ្នាំឆ្នាំទេ បានមួយឆ្នាំមួយឆ្នាំទេ ឆ្នាំណាក្រោយទៅសួរក្តិញយកផ្សេងទៅយើងធ្វើតែផ្សេងទៅ បាទបាទ វាទៀង បាទហើយលោកពូទៅបើបានមួយឆ្នាំហ្នឹងហើយចុះរៀងរាល់ឆ្នាំមានដាំមានដាំអីខុសពីស្រែកដីហ៎ អត់ដែរដាំខ្ញុំមិនដាំទេ តែដាំហ្នឹងណា បាទ បាទចុះលើកទី1ដែរ បាទបាទលើកទី1បាទបាទខ្ញុំសាក់លបងហ្នឹង បាទហើយសម្រាប់ការរស់នៅវិញលោកពូនៅការពារតែដីនេះហ្មងឬក៏ត្រូវទៅផ្ទះវិញ េជួនកាលនៅជួនទៅផ្ទះអត់ទៀងទេជួនកាលនៅនៅប៉ុន្តែយប់មកដេកហ្នឹងទៅដេកហូរនោះ បាទបាទ ថ្ងៃទៅធ្វើការផ្ទះទៅ ថ្ងៃទៅការផ្ទះទៅ បាទ បាទហើយស្រែកដីនេះមួយខែជាងហ្នឹងដាក់ជីនៅពូដាក់ជី បាក់បាយវិញនេះជីនេះនេះជីបាយបាញ់សាមញ្ញនេះនេះជីបាទបាទនេះសាមញ្ញនេះ លោកពូតាក់តងទៅនឹងដាក់ជីយើងបាច់ច្រាវច្រាវច្រាវទៅហ្មង បាទបាទបាច់ហ្មងយើងបាច់ហ្មងទៅបាច់ទៅយើងហួយណាបាច់ហ្មងទៅមើលម៉ាស៊ីនបាញ់គេបាញ់ម៉ាស៊ីនទៅមើលយើងអត់មានយើងបាច់ដាច់ទៅទូអញ្ចឹង បាទ អញ្ចឹងសូមអរគុណលោកពូដែលបានផ្ដល់សម្ភារថ្ងៃនេះបាទលោកពូធី បាទ បាទហើយបងប្អូនទាំងអស់គ្នាបានដឹងចំណេះដឹងជាច្រើនលោកពូបានប្រាប់ឲ្យទាក់ទងទៅនឹងដំណាំដែកដីអញ្ចឹងបងប្អូនអាចទស្សនានឹងលោកពូធ្វើកិច្ចការងារនេះខ្ញុំនឹងបន្ថែមរូបភាពនៅខាងក្រោយ4 10សន្លឹកបន្ថែមទៀតបាទសូមអរគុណបងប្អូនទាំងអស់គ្នាសម្រាប់ការទស្សនាវីដេអូមួយនេះហើយកុំភ្លេចជួយ like comment share ដើម្បីទទួលបានវីដេអូថ្មីៗពីខ្ញុំបាទពី page ឌីលុចវីដេអូម្ដងទៀតបាទសូមអរគុណសូមជម្រាបលា ថ្ងៃអង្គុយដាំមក2ឡូដាំ2ឡូសពអានោះ ជំនះតែពីរអ្នកយាយតាធម្មតានឹងនឹង តែយើងទៅរយៈពេលការដាំដុះហ្នឹងពូចាប់ផ្ដើមដាំប្រហែលឆ្នាំហើយហើយ យើងដាំ